ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាណែនាំឲ្យសហព័ន្ធកីឡាទូកកាណូនិងរ៉ូអ៊ីងកម្ពុជាត្រៀមលក្ខណៈសម្រាប់ដំណើរឆ្ពោះទៅកាន់ការប្រកួតកីឡាយុវជនអាស៊ីឆ្នាំ2029 The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិការត្រៀមលក្ខណៈក្នុងដំណើរឆ្ពោះទៅកាន់ព្រឹត្តិការណ៍កីឡាយុវជនអាស៊ីឆ្នាំ2029ដែលកម្ពុជានឹងទទួលធ្វើជាម្ចាស់ផ្ទះជាលើកដំបូងក្នុងប្រវត្តិសាស្ត្របានក្លាយជាប្រធានបទសំខាន់មួយក្នុងកិច្ចប្រជុំពិនិត្យតាមដានលទ្ធផលការងាររបស់សហព័ន្ធកីឡាទូកកាណូនិងរ៉ូអ៊ីងកម្ពុជានាថ្ងៃទី26ខែមីនាឆ្នាំ2024នេះក្នុងនាមជាប្រធានសហព័ន្ធកីឡាទូកកាណូនិងរ៉ូអ៊ីងកម្ពុជាឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានផ្ដល់អនុសាសន៍ឲ្យសហព័ន្ធត្រៀមលក្ខណៈទាំងទីតាំងស្នាក់នៅទីតាំងហ្វឹកហាត់និងធនធានកីឡាជាយុវជនចាប់ពីពេលនេះទៅបើទោះបីជាព្រឹត្តិការណ៍នោះនៅសល់ពេលជាង5ឆ្នាំទៀតក៏ដោយអាយដាមអភិសន្តិបណ្ឌិតក៏បានណែនាំឲ្យសហព័ន្ធពិនិត្យនិងសិក្សាឲ្យបានគ្រប់ជ្រុងជ្រោយនៅលក្ខណិកៈនៃការប្រកួតដែលពាក់ព័ន្ធក្នុងនោះសម្រាប់ធនធានយុវជនជាកីឡាករដែលត្រូវតម្រង់ទិសក៏ត្រូវពិនិត្យមើលកម្រិតអាយុឲ្យបានសមាមាត្រផងដែរក្រៅពីនេះអាយដាមបានណែនាំឲ្យយកចិត្តទុកដាក់ពិនិត្យរោគសារធាតុញៀនលើមន្ត្រីនិងកីឡាករអាយដាមអភិសន្តិបណ្ឌិតបានណែនាំអាយដាមសសិទ្ធរដ្ឋលេខាធិការក្រសួងមហាផ្ទៃទទួលជួយការងារដឹកនាំអគ្គលេខាធិការដ្ឋាននៃក្រុមប្រឹក្សាកីឡាក្រសួងមហាផ្ទៃសហការជាមួយសហព័ន្ធនិងរដ្ឋបាលខេត្តរៀបចំទីតាំងគោលទាំងការស្នាក់នៅធ្វើលំហាត់ប្រាណនិងហ្វឹកហាត់ឲ្យបានសមស្របនៅមាត់ទន្លេវៃកូក្រុងស្វាយរៀងព្រឹត្តិការណ៍កីឡាយុវជនអាស៊ីត្រូវបានរៀបចំដោយក្រុមប្រឹក្សាអូឡាំពិកអាស៊ីដោយចាប់ផ្ដើមពីឆ្នាំ2009មកនៅប្រទេសសិង្ហបុរីនិងបន្តមកនៅសាធារណរដ្ឋប្រជាមានិតចិនព្រឹត្តិការណ៍នេះនឹងរៀបចំលើកទី4នៅក្រុងតាស្កែនប្រទេសអ៊ូបេគីស្ថាននាឆ្នាំ2025មុននឹងរៀបចំជាលើកទី5នៅរាជធានីភ្នំពេញនាឆ្នាំ2029